ស្រឡាញ់គ្នាមិនកើតបើឪអូនដាច់ម្លឹងម្លឹងខោញ៉ែក្បែរលបងទីកំពឹងបញ្ឆិតកែមកក្របផងធ្វើអត់ដឹងខ្យល់អីគេកំពុងតែដែតអន់ដងបញ្ញត្តិបាញ់ទៅខ្ញុំខ្លួនវាញ់ត្រូវហើយត្រូវដឹងអើអូនណែកែមិនក៏អូនស្អាតណាស់ជីវ៉ាតែអើអូនមុខដូចស្វាតែច្រឹកគាត់ដូចសត្វខ្លាគាត់ខែតងអូគាត់ខែរត់យ៉ាងស៊ីជ្រោះអំណងមិនរាប់ឡើងស្អាតឈឺឆងMr. T on the mix បបាអានឆ្នាំខ្លាមិនទុំប្រាប់ឲ្យដឹងព្រោះតែឃើញស្ទុះហេដូចត្រូវយ៉ាងចឹងកូនគង់តែត្រូវទេអាចម៉ាក់ម៉ាក់នឹងពីកភ្លើងបាញ់ហងបងចង់យកផលិតបានឯងថា5ក៏មិនប្រាប់ឲ្យដឹងយី